ឆ្ងាញ់ណាស់កូន T-Base Aloe Vera សម្រស់ស្រស់ស្អាតសុខភាពល្អបាទលោកលោកស្រីគឺគេបានឃុំខ្លួនហើយនៅមេ PM រងខេត្តបន្ទាយមានជ័យនឹងគូកនម្នាក់ទៀតពាក់ព័ន្ធទៅនឹងករណីធ្វើទារុណកម្មជនសង្ស័យរហូតដល់ស្លាប់បាទក្រោយអំពីមានប្រសាសន៍របស់សម្ដេចតេជោនៅក្នុងជំនួបអាហារសាមគ្គីរវាងអ្នកសារព័ត៌មានកាលពីថ្ងៃកន្លងទៅនោះគឺអញ្ញាធរខេតជាពិសេសគឺសាលាដំបងខេតបន្ទាយមានជ័យបាទបានចេញឯកការចាប់ខ្លួនជាបន្ទាន់ទៅលើមេ PM រងកងរាជអាវុធហត្ថខេតបន្ទាយមានជ័យគឺលោកវរៈសនីឯកសប៊ុនសឿងបាទហើយនឹងលោកអនុសេនីយ៍ទូឆយរដ្ឋនាដែលជាជំនួយការកាល័យប្រឆាំងគ្រឿងញៀននៃកងរាជវរហាត់ខេត្តបន្ទាយមានជ័យកាលពីម្សិលមិញដែលត្រូវបានចៅក្រមស៊ើបសួរសាលាដំបងខេត្តបន្ទាយមានជ័យសម្រេចឃុំខ្លួនដាក់ពន្ធនាគារជាបណ្ដោះអាសន្នករណីដែលធ្វើទារុណកម្មបណ្ដាលឲ្យជនសង្ស័យម្នាក់គឺឈ្មោះថាទុយស្រស់បានស្លាប់បាត់បង់ជីវិតហើយនឹងអ្នករងរបួសផ្សេងទៀតផងដែរបាទតាមសេចក្តីប្រកាសព័ត៌មានរបស់អ្នកនាំពាក្យសាលាដំបងនិងអัยការអមសាលាដំបងខេត្តបន្ទាយមានជ័យនោះគឺបានឲ្យដឹងថាមន្ត្រីកងរាជអាវុធហត្ថទាំងពីរអ្នកនេះត្រូវបានចោទប្រកាន់ពីបទហិង្សាដោយចេតនាដែលមានស្ថានទម្ងន់ទោសនិងហិង្សាដោយចេតនាមានស្ថានទម្ងន់ទោសដោយសារមរណភាពនៃជនរងគ្រោះយោងតាមមាត្រាទី218និងមាត្រាទី224នៃក្រមព្រហ្មទណ្ឌដោយក្នុងនោះដែរគឺមាត្រាទី218កំណត់ផ្ដន្ទាទោសពី2ទៅ5ឆ្នាំវិន័យជាប្រាក់នោះគឺ4លានទៅ10លានរៀលហើយយោងមាត្រា224កំណត់ការដាក់ទោសពី7ឆ្នាំទៅ15ឆ្នាំបាទមកឋានជាច្រើនដោយដែលអលលោកស្រីបានជ្រាបមកហើយនៅលើបណ្ដាញសង្គម Facebook គឺថាគេមានការរន្ធត់ចិត្តជាខ្លាំងហើយបានសម្ដែងនៅការមិនពេញចិត្តចំពោះទង្វើដល់ខូខើសាហាវយងខ្នងរបស់សមត្ថកិច្ចដែលធ្វើទុកទោសធ្វើទារុណកម្មទៅដល់ជនសង្ស័យឈ្មោះទុយស្រស់នេះរហូតដល់មានស្នាមជាំពេញមុខពេញរាងកាយនិងបានស្លាប់នៅថ្ងៃបន្ទាប់បាទបន្ទាប់ពីឃុំខ្លួនបានប្រមាណតែ6ថ្ងៃទៅប៉ុណ្ណោះបាទត្រូវបានទទួលរងនៅការយាយីនៅផ្លូវរាងកាយអំពើហិង្សាទុតិធៈរហូតដល់ស្លាប់បាត់បង់ជីវិតតែម្ដងដូច្នេះហើយគឺសេចក្តីប្រកាសព័ត៌មានរបស់កងរាជអាវុធហត្ថលើផ្ទៃប្រទេសក៏បានបញ្ជាក់មកធានអឹមផងដែរថាបន្ទាប់ពីបានទទួលព័ត៌មានមិនប្រក្រតីពីការអនុវត្តទូរទស្សន៍ភារកិច្ចដែលបណ្ដាលឲ្យស្លាប់ជនសង្ស័យនោះកងរាជអាវុធហត្ថខេត្តបន្ទាយមានជ័យគឺដោយយោងទៅតាមបទបញ្ជាដ៏ខ្ពង់ខ្ពស់របស់សម្ដេចអគ្គមហាសេនាបតីតេជោហ៊ុនសែនប្រមុខរាជរដ្ឋាភិបាលកម្ពុជាផងនោះគឺបានបង្កើតគណៈកម្មាធិការមួយដើម្បីស្រាវជ្រាវផ្ទៀងផ្ទាត់និងរកឃើញចំណុចមួយចំនួនដូចខាងក្រោមទី1គឺនីតិហាននៃកងរាជអាវុធហត្ថចំនួន2នាក់ពិតជាបានប្រើហិង្សាដោយវាយជនសង្ស័យពិតប្រាកដមែនហើយវរៈសនីឯកសប៊ុនសឿងអត្តលេខ1973-92មុខងារជាមេបញ្ជាការរងកងរាជអាវុធហត្ថខេត្តបន្ទាយមានជ័យនិងអនុសេនីយ៍ទូឆយរតនាអត្តលេខ1973-99មុខងារជាជំនួយការកាល័យប្រឆាំងគ្រឿងញៀននៃកងរាជអាវុធហត្ថខេត្តបន្ទាយមានជ័យបាទចំណុចទី2គឺជាការធ្វើប្រហែសនៅក្នុងការអនុវត្តទូនាទីភារកិច្ចដោយឃាត់ខ្លួនជនសង្ស័យឲ្យនៅជាមួយនឹងក្រុមក្មេងដែលកំពុងតែអប់រំបន្សាបគ្រឿងញៀននិងបណ្ដាលឲ្យក្មេងពាលទាំងអស់នោះវាយធ្វើបាបជនសង្ស័យក្រោយពីការបញ្ជូនខ្លួនទៅកាន់ពន្ធនាគារតាមដីការឃុំខ្លួនជាបណ្ដោះអាសន្នរបស់ចៅក្រមស៊ើបសួរនៃសាលាដំបងខេត្តបន្ទាយមានជ័យត្រូវចោទឈ្មោះទុយស្រស់គឺពិតជាបានស្លាប់ដោយអំពើទារុណកម្មទី3គឺវិធានការថ្ងៃទី18ខែមករា2ថ្ងៃកន្លងទៅមន្ត្រីនគរបាលយុត្តិធម៌នៃគណៈកម្មាធិការចំពោះកិច្ចកងរាជអាវុធហត្ថលើផ្ទៃប្រទេសគឺបានសូមសកសាងសំណុំរឿងនាយទាហាននៃកងរាជអាវុធហត្ថខេត្តបន្ទាយមានជ័យចំនួន2នាក់នេះទៅសាលាដំបងខេត្តបន្ទាយមានជ័យដើម្បីធ្វើការចាត់ប្រកាន់តាមនីតិវិធីច្បាប់បាទអរលោកលោកស្រីនាងកញ្ញាឃើញហើយថារឿងនេះក្តៅកគុកបន្ទាប់ពីសម្ដេចតេជោចេញសេចក្តីប្រកាសឲ្យតាមចាប់ខ្លួនឬក៏តាមរកស្នាដៃអ្នកណាអ្នកប្រយុទ្ធប៉ុន្តែតាមដឹងទៅថាការបកស្រាយរបស់កងរាជវរហាត់បានជ្រាបរួចហើយថាដោយសារអញ្ចេះដោយសារអញ្ចោះឥឡូវយើងឆ្ងល់បាទយើងឆ្ងល់ធម្មតាទេតែយើងចូលគុកត្រូវតែទទួលវាយដំប៉ុន្តែ
ត្រង់ចំណុចខ្លះលោកកតុងអ្នកដែលចូលអ្នកដែលមានបទពិសោធន៍អ្នកដែលចូលហើយចេញមកវិញធ្លាប់ដឹងធ្លាប់ឮអ្នកខ្លះចូលគុកដេកសិទ្ធិមិនសិទ្ធិជាប៉ុន្តែអ្នកខ្លះបាទអ្នកខ្លះត្រូវបានវាយតប់ដោយសារគាត់វិខុសខ្លាំងពេកឬក៏ដោយសារគាត់ធ្វើអ្វីមួយមិនប្រក្រតីដោយសារបុគ្គលមួយចំនួនមើងងាយមើលស្រាលចំពោះគាត់មិនគោរពសិទ្ធិមនុស្សទៅវិញទៅមកបាទឲ្យគាត់ទៅចូលកន្លែងពួកគ្រឿងញៀនធម្មតានេះមិនអញ្ចឹងតាមការបកស្រាយឃើញថាទៅជាមួយពួកគ្រឿងញៀនធម្មតាទេមើលដល់ម៉ោងគាត់ញៀនចាប់ដើមវាយហើយអញ្ចឹងជាក់ស្ដែងឥឡូវយ៉ាងណានោះសូមឲ្យវេកមុខនៅអ្នកបញ្ជាពីលើគាត់ពីលើ PM ទៀតខ្ញុំជឿថាបើវាយសួរច្រឡោយឬក៏យ៉ាងណាទេខ្ញុំមិនដឹងទេគឺបច្ចេកទេសអ្នកសួរច្រឡោយបាទសួរច្រឡោយឲ្យចេញទៀតច្បាយខិតឬក៏អញ្ញាធោពាក់ព័ន្ធណាទៀតអាចសួរនាំទៀតអាចបាទខ្ញុំក្នុងនាមជាអ្នកសារព័ត៌មានក៏ថាជំរាបដល់សាធារណជនជ្រាបតែប៉ុណ្្នឹងទេបងប្អូនឬក៏បងប្អូនយល់យ៉ាងណានោះខ្ញុំសង្ឃឹមថាសាលាដំបងខេត្តបន្ទាយមានជ័យមិនចឹងនឹងធ្វើប្រធានការយ៉ាងណាមួយដើម្បីវេកមុខសំបីជួយខេត្តក៏កោះហៅសួរគាត់ដែរក្នុងនាមជាមន្ត្រីច្បាប់ម្នាក់ដើម្បីរកភាពយុត្តិធម៌ដើម្បីធ្វើសេចក្តីរាយការណ៍ជូនដល់ប្រមុខរាជរដ្ឋាភិបាលយើងឲ្យបានជ្រាបជាពិសេសគឺប្រជាជនយើងទាំងអស់គ្នាកុំឲ្យគេម៉ៃថាតិចតើ PM តិចទៅប៉ូលីសតិចទៅឆ្នាំឆ្មាំនេះឆ្មាំនោះបាទអញ្ចឹងខ្ញុំសនោមពរបាទសនោមពរឲ្យសនោមពរទៀតហើយខ្ញុំផ្ទាល់ខ្ញុំលឺនឹងត្រជាខ្ញុំឃើញនឹងភ្នែកបាទបើអត់បានប្រាប់គាត់ទេបាទនឹងនិយាយពីរឿងខេត្តកំពង់ចាមឆ្មាំនៅកំពង់ចាមវិញមិនមែនដល់គុកទៀតធំតែនៅស្នងការទេធំស្រាលងោងក៏ទៅយកព័ត៌មាននៅកន្លែងគាត់ជាប់គាត់ក៏ធំស្រាលងោងដែរតាមស្រួលទៅដល់ឲ្យគេស្រែកខោស្រែកអាវមកទុកតលីអោឲ្យដេកជាមួយគ្នាបាទនេះហើយជាអំពើមួយហើយសុំប្រមុខរាជរដ្ឋាភិបាលឬក៏សម្ដេចក្លាហោងមេត្តាពិនិត្យទៅលើផ្ទៃក្នុងរបស់ឆ្មាំគុកបាទសូមតែប៉ុណ្្នឹងឯងបាទសូមអរគុណបាទអរលោកលោកស្រីខ្ញុំបាទសូមអនុញ្ញាតរំលឹកបន្តិចទៅចោះតកតងទៅនឹងអ្នកដែលបានស្លាប់នេះគឺលោកទុយស្រស់បាទដើមឡើយគាត់គឺជាតំណាងប្រជាពលរដ្ឋប្រមាណជា200គ្រួសារដែលធ្វើការទាមទារតវ៉ាចំពោះការឈូសឆាយលំនៅឋាននិងដីចំការខ្ទមរបស់ពួកគាត់ពីដីមួយកន្លែងដែលស្ថិតនៅក្នុងខេត្តបន្ទាយមានជ័យហើយដែលត្រូវបានគេចាប់តំណាងនោះទាំង6នាក់ដាក់ឃុំហើយគាត់ក្នុងចំណោម6នាក់នោះដែរដែលនៅពេលដែលមានការស្លាប់បាត់បង់ជីវិតទុយស្រស់ត្រូវបានអាជ្ញាធរមូលដ្ឋាននិងក៏ព័ត៌មានដែលចេញពីពន្ធនាគារនោះថាលោកទុយស្រស់គឺជាមនុស្សមានសតិមិនប្រក្រតីហើយនឹងជាជនដែលញៀនស្រាបាទនេះហើយគឺជាហេតុផលដែលទំលាយចេញមកជាព័ត៌មានដែលធ្វើឲ្យមហាជនមានការសង្ស័យថាប្រសិនបើគាត់មានភាពមិនប្រក្រតីឬក៏វិប្លាស់ស្មារតីណាមួយគាត់មិនអាចធ្វើជាតំណាងប្រជាពលរដ្ឋនៅក្នុងការទាមទារតវ៉ានៅសិទ្ធិសេរីភាពរបស់គាត់នៅពេលដែលគាត់ត្រូវបានគេឈូសឆាយខ្ទមរបស់គាត់នឹងដីចំការរបស់គាត់រំលោភបំពានយាយីគាត់ដូច្នោះទេបាទអញ្ចឹងក្រោយមកគឺទើបតែមានប្រសាសន៍របស់សម្ដេចតេជោដែលបានប្រកាសថាចាប់ឲ្យបានទើបមានការចាប់ខ្លួននេះតែម្ដងបាទហើយខ្ញុំនៅតែឆ្ងល់ទៀតសេចក្ដីប្រកាសថាដោយសារគាត់ញៀនស្រាតើគាត់ញៀនស្រានៅគាត់ទទួលទានស្រានៅក្នុងគុកឬក៏យ៉ាងម៉េចឬក៏កន្លែងគុកនឹងឲ្យស្រាទៅដល់ទូលោកទូចស្រស់នឹងផឹកទៅឲ្យស្វឹងឬក៏យ៉ាងម៉េចខ្ញុំមិនជឿថាអញ្ចឹងទេគាត់មិនមានគាត់ត្រឹមតែញៀនគាត់រស់ស្រាទេមិនមែនញៀនគ្រឿងញៀនទេមិនអញ្ចឹងញៀនរស់ស្រាមានអីទៅពិបាកបើញៀនគ្រឿងញៀនអានឹងពិបាកក៏លោកគាត់ទៅបោកខ្លួនឬក៏យ៉ាងម៉េចអានឹងក៏អាចសមប៉ុន្តែខ្ញុំនៅតែឆ្ងល់បាទនៅតែខ្ញុំថាគាត់ជាញៀនស្រាដោយលោកកតុងមានជ្រាបជម្រាបជូនមិញឲ្យថាបើគាត់ជាមនុស្សមួយដែលមិនបានការនោះមិនអាចឲ្យប្រជាពលរដ្ឋធ្វើជាអ្នកតំណាងប្រមាណគ្រួសារកាលហ្នឹងជា200គ្រួសារបាទ200គ្រួសារបងប្អូនអាចគ្រប់គ្រងក្រុមហ៊ុនមួយបានបងប្អូនអាចគ្រប់គ្រងក្រុមហ៊ុនតូចមួយបាន
200ជាងគ្រួសារមិនធម្មតាទេបាទបើសរុបជាមនុស្សវិញចិត្តមកថាបើ 50% ចុះអាច500ចុះ500នាក់បាទប្រហែលជា500នាក់បងប្អូនគិតមើលគាត់ជាតំណាងឲ្យមនុស្ស500នាក់បងប្អូនមិនមែនធម្មតាទេអាចធំជាងកងរាជវុធហាត់ប្រចាំតែខេត្តទៀតនោះខ្ញុំគិតនៅកងរាជវុធហាត់ខ្ញុំជឿអត់មានមន្ត្រីដល់500នាក់អីនៅក្នុងមួយខេត្តមិនអញ្ចឹងឯងអានេះការយល់ឃើញរបស់ខ្ញុំអញ្ចឹងអស់លោកលោកស្រីនាងកញ្ញាមេត្តាពិចារណាកន្លែងហ្នឹងកន្លែងណាខុសឬកន្លែងណាត្រូវសូមឲ្យបងប្អូនពិចារណាទៅឥឡូវតើតមានប្រមុខរាជរដ្ឋាភិបាលស្រែកបានឃើញបាទឥឡូវចប់ពីរឿងហ្នឹងបន្ទាប់ពីបទីមានជ័យមានរឿងមួយទៀតនៅឯកំពង់សោមឥឡូវ